បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវមករកលុយតាម TikTok បាទរបៀបធ្វើគឺជាមើលតាមខ្ញុំមកអូខេចុច profile យើងមកបន្ទាប់មកយើងចុចតាមព្រួញហ្នឹងមែនណាហ្នឹងហើយតាមព្រួញហ្នឹងទៀតមកបញ្ជាប់មកបន្ទាប់មកយើង connect នេះជាមួយ account ធនាគារយើង PayPal ប៉ុន្តែដោយសារស្រុកខ្មែរយកមានទេ PayPal ហ្នឹងអញ្ចឹងខ្ញុំមាន account នៅស្រុកបារាំងបាទអញ្ចឹងងាយស្រួលសម្រាប់ខ្ញុំដែរបាទហ្នឹងហើយហើយយើងបញ្ចូលមកនេះទឹកលុយខ្ញុំហ្នឹងហ្នឹងហើយដោយសារនៅស្រុកខ្មែរយកអត់មានPayPal ហ្នឹងទេអញ្ចឹងដោយសារធនាគារ account ខ្ញុំនៅស្រុកបារាំងអញ្ចឹងខ្ញុំងាយស្រួលភ្ជាប់បណ្ដាញ PayPal ជាទីបំផុតបាទហ្នឹងហើយមានតែប៉ុណ្្នឹងអរគុណច្រើនបាយបាយ See you. Wow.